សូមអនុញ្ញាតជម្រាបជូននៅប្រវត្តិរូបសង្ខេបជាថ្មីម្ដងទៀតរបស់កីឡាករទាំងពីរសម្រាប់ជំនួបនៃការប្រកួតវគ្គផ្ដាច់ព្រ័ត្រដណ្ដើមពានរង្វាន់ Muangsurin King of the Ring គុនខ្មែរប្រភេទទម្ងន់73គីឡូក្រាមចានៅក្នុងនោះផងដែរចាកីឡាករបង្គោលក្រហមចាហាត់ភីចាគឺមានវ័យ24ឆ្នាំកម្ពស់1.78ទម្ងន់ចា73គីឡូក្រាមចាដែលគេគឺជាកីឡាករមកពីខេត្តត្បូងឃ្មុំប្រវត្តិប្រកួតទាំងមុននេះគឺ39ដងហើយចាហើយឈ្នះ32ចាចាញ់5ស្មើ2ព្រោះគូប្រកួតឲ្យបោះបង់ចំនួន21ដងផងដែរហើយចាបច្ចុប្បន្នចាទូរទស្សនិកជនប្រកាសជាស្គាល់គាត់ហើយគឺគាត់វឹកហាត់ចសមាលីចាតែត្រូវជាភរិយាសំណប់ចិត្តរបស់លោកគ្រូអេចាអញ្ចឹងឥឡូវនេះហាត់ពីគេធ្វើការចាថ្វាយបង្គំគ្រូជាថ្មីចាហើយចំណែកឯកីឡាករអូចាវ័យ27ឆ្នាំកម្ពស់1.77ទម្ងន់73ដូចគ្នាចាគេមានឈ្មោះថាអាលីការីយ៉ាណូដែលចាធ្លាប់ប្រកួតបាន26ដងឈ្នះ21ចាញ់5ចាក្នុងនោះព្រោះគូប្រកួតឲ្យបោះបង់គឺរហូតដល់10ដងឯណោះចាអញ្ចឹងចាហាត់ពីថ្ងៃនេះយើងធ្វើការរៀងធ្ងន់បន្តិចចាប់ប៉ះកន្លោះសាច់ដុំចាហើយចាំមើលទៅមិនធម្មតាទេកីឡាកររូបនេះចាអត់សូវបានឃើញគាត់មកប្រកួតទេហើយការប្រកួតចាទាំងក្បាច់ក្បូរបច្ចេកទេសអីគឺបានទាំងព្រមតែម្ដងស័ក្តិសមជាដៃគូរបស់ហាត់ភីនៅក្នុងវគ្គផ្ដាច់ព្រ័ត្រនេះ តែអញ្ចឹងទឹកទី1បានមកដល់ហើយចាការប្រកួតនេះគឺចា3ទឹកទូទស្សនិកជនតែការប្រកួតលក្ខណៈគុនខ្មែរ អូលេខដៃធំអឺអេអត់តអាយ៉ាកន្លះកទៅវិញឡាដូចអំបិលហើយទេមកមក ចៅក្រមត្រៀមប្រុងប្រៀបប្រកួត Boostrong ផ្ដាច់ព្រ័ត្រទឹកទី1 round 1 ទឹកទី1បានឈានចូលមកដល់ការប្រកួតវគ្គផ្ដាច់ព្រ័ត្រដណ្ដើមពានរង្វាន់ Muangsurin King of the Ring គុនខ្មែររវាងកីឡាករ52ជាមួយនៅអូបេគីសានចូលមកដល់គឺម្នាក់មួយជើងរៀងខ្លួនតាមកសងកោះទៅមកទៀតហាត់ពីដើរចូលបកកដាប់ដៃរមុំបញ្ច័ន្ទគឺចូលពេញពេញសំណំតែម្ដងជុំយើងសែដើរចូលអូបេគីសានគឺអត់ទាន់កញ្ជ្រោទេអាលីកោះក្រោមបញ្ញបន្តិចបាត់ទៅហើយចំពោះកីឡាករគុនខ្មែរយើងតែអត់បញ្ហាសម្រាប់ហាត់ពី ជុំជើងផ្សាយដែរចូលទៅមករៀងខ្លួនហាពីញាក់សម្លឹងសម្លក់អត់ទៅណែទៀតចាបងប្អូនកុំបានដូរប៉ោះទៅណាគូនេះគឺដឹងតែជួយចិត្តនាឲ្យណែមិនទាន់និយាយចាប់ពីមាត់ផងចាប់បោះមួយបោះពីរលោកអញ្ញាកណាដែរជាអ្នកបញ្ជាការប្រកួតក៏លោកជាតាំងគេឥឡូវនេះចូលបន្តទៀតជួយស្ដាំជួយកម្មធាក់ទុកមួយដោយក្តាប់ដៃគ្នាអាលីអាលី កស អូ 1 យថាមែនមែន 3 អាយយថាមិនធម្មតាមិនធម្មតារបស់គេមែន 6 ទៅយ៉ាងណាយ៉ាងណី កស White ចាហាត់ពី corner ស៊ូបានឬក៏យ៉ាងណាអាលីនេះ 7 ធម្មតាទេ 8 អូយចាមកលើកណាក៏រត់តែបដូរដែរសម្រាប់អាលីនេះគាត់កាត់មួយជើងពីអាលីបោះឆ្វេងបោះស្ដាំបោះឆ្វេងបោះស្ដាំហាត់ពីហាត់ពីហាត់ពីទៅរួចទេអត់ទេលោកអញ្ញាកដាលឲ្យសញ្ញាអីថា អូយ ចាมันអាចបន្តបានទេអូយមិនធម្មតា បាទ អាលីការីយ៉ានៅកីឡាករបរទេសមួយរូបដែរ ចាធ្វើបានយ៉ាងល្អចាបន្តិចទៀតនេះគឺនឹងក្រុងពានរង្វាន់ពី Boost Strong ហើយវ៉ាវលយមែនតើប៉ុន្តែក៏ចូលរួមសោកស្ដាយទៅដល់ហាត់ភីព្យាយាមហើយ បាទ ប៉ុន្តែ ព្យាយាម យើងមើលទៅការសម្រុកនេះគឺគេលទ្ធផលសម្រាប់ចាម្ចាស់ជ័យលាភីនៅក្នុងថ្ងៃនេះហើយយើងនឹងធ្វើការប្រគល់ពានរង្វាន់ជូនគាត់តែម្ដង បាទសូមអរគុណម្ចាស់ពានរង្វាន់ Boostrong King of the Ring គុនខ្មែរបានទៅលើកីឡាករបង្គោលខៀវអាលីការីចាណូ ក៏សូមប្រកាសពីសមាជិកកីឡាករទាំងពីរដូចតទៅបង្គោលក្រហមវ័យ29ឆ្នាំ1ម៉ែត្រ78ទម្ងន់65គីឡូក្រាមយកកំណើតនៅភូមិក្រោលគោសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌឫស្សីកែវរាជធានីភ្នំពេញបទពិសោធន៍នៅលើសង្វៀនច្រើនមែនទែន298ដងក្នុងនោះគេឈ្នះមក237ចាញ់58ស្មើប្តីបាទផ្ដួលដៃគូឲ្យសន្លប់តដៃរួចទេនេះ55ដង ប្រកួតចុងក្រោយប៉ះកីឡាករបរទេសពេរូចាញ់បន្ទុកវាយបង្គំគ្រូរបៀបរំលឹកគុណគ្រូរូបវឹកលោកសូចន្ទរាមកពីក្លឹបបាសេស្លាប់ដែរក៏សូមស្វាគមន៍កីឡាករបង្គោលក្រមសូតប៊ុនធីៀវ បាទវ័យ23ឆ្នាំ1ម៉ែត្រ70ទម្ងន់65គីឡូក្រាមបទពិសោធន៍37ដងឈ្នះ20ចាញ់12ស្មើ10ធ្លាប់ផ្ដួលគូប្រកួតសន្លប់2ដងថ្វាយបង្គំគ្រូបញ្ចប់ហើយគឺរំលឹកគុណគ្រូបាទក៏សូមស្វាគមន៍កីឡាករមីយ៉ាន់ម៉ារ៉ាសូវ៉ាណា បាទជាឱកាសនេះក៏សូមជម្រាបជូនដល់ប្រិយមិត្តបាទ Boost Strong ចិត្តអរៀបចំ buffet នំបញ្ចុកសាថ្ងៃទី5វិច្ឆិកា2025នៅវត្តពោធិ5 មកមកលោកម្ចាស់ខ្លួនមកលោកក៏គូសេក្រមកមកមកប៉ះនៅជាមួយកីឡាករមីយ៉ាន់ម៉ា ចក្រមត្រៀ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 មប្រពៃប្រកួត Boost Strong King of the Ring គុនខ្មែរគូមិត្តភាពអន្តរជាតិកងចេញម្រាមកម្ពុជាមីយ៉ាន់ម៉ាទឹកទី1 round 1 បាទទស្សនិកជនសូមទស្សនាការប្រកួតគូឯកបាទទឹកទី1បាទមិត្តភាពអន្តរជាតិកម្ពុជាមីយ៉ាន់ម៉ាបាទខោក្រហមបាទខោក្រហមលាយលឿងគឺបង្គោលក្រហមគុនខ្មែរប្រជាជាតិចក្រកម្ពុជាឯបង្គោលខៀវខោខៀវលាយលឿងបាទគឺកីឡាករមីយ៉ាន់ម៉ាបាទมันប្របាក់ចំណាំទេបាទខាងយើងគឺសាក់ពេញខ្លួនតែម្ដងបាទមេតបធំនៅសីកែវបាទ បាទសុតបុទ្ធីបាទគាត់ឆ្វេងរបស់កីឡាករបាទមីយ៉ាន់ម៉ារ៉ាសូវ៉ាណាបាទប៉ាសូវ៉ាណាមួយមួយសម្រាប់ការប្រកួតបាទបុទ្ធីលោកឆ្វេងមួយសាសាវ៉ាណាលោកឆ្វេងជង្គង់របស់បាទបុទ្ធីបាទអាញាកណ្ដាលថាកុំបាទបែរខ្នងបែរខ្នងអាចមានគ្រោះថ្នាក់បាទផ្លាត់លោកកីឡាករជ្រុលមកកែងពីក្រោយឲ្យចាប់ហើយបាទស្ដាំរបស់បាទវ៉ាណាកែងឆក់ជង្គង់បុទ្ធីកោះកែងអាយ៉ាចូលសុបជង្គង់កែងជង្គង់កែងជង្គង់របស់បុទ្ធីបាទជាប់ធ្លេបែកបាត់ហើយបែកហើយបែកហើយ ជំនាញរបស់សូត្រមន្ទីរហើយឥឡូវនេះបាទចាំមើលលោកគ្រូទៅត្រួតពិនិត្យមើលសិនមើលទៅមុខរបួសនេះដូចជាមិនស្រួលប៉ុន្មានទេបីកែងកោះបែងមិញនេះចូលចិត្តភ្នែកបាទគ្រូពេទ្យថាម៉េចទៅមើលបានឬមិនបានបាទទឹកទី1បាទអូយសោកស្ដាយមែនទែនបាទ បីកែងរបស់សូត្រមន្ទីរម៉ៃមិញនេះបាទលោកគ្រូពេទ្យសម្រាប់បញ្ឈប់ទៅហើយចូលគៀកមិនបានបាទលោកមេតបធំផង បាទលោកមេតបធំអសីកែវបាទចូលគៀកនឹងជំនាញហ្នឹងបាទចាប់បោះជង្គង់កោះកែងបីកែងបែកខ្ទេចបាទភ្នែកខាងឆ្វេងបាទ បទេបទេតាមមកសំខបទេទេមកសុំលោកមេតបសុំខដែរណាតែដល់ បាទខាងនេះកន្លែងនេះឆក់កែងនេះចាក់ជាប់ហើយនេះគោះមកកែងចូលភ្នែកនេះគឺសងកែងមកវិញដែរបាទមើលកន្លែងនេះចូលកែងនេះនេះជង្គង់អីបានមកកែងចុងក្រោយទៀតអឺបាទពេញល្អមែនទែន ចា អូយសុំលោកគាត់ធំហើយ បាទសូមនាទីក៏ទៅសុំទោសកីឡាករមីយ៉ាន់ម៉ាដែរបាទធ្វើម៉េចការប្រកួតបាទ ចឹងឥឡូវនេះគឺយើងបានចាគឺការនឹងឈានចូលមកដល់ការប្រកួតចាវគ្គផ្ដាច់ព្រាត់ទៅដល់ពានរង្វាន់តែម្ដងដែលជាការប្រកួតរវាងកីឡាករហាត់ភីគុតខ្មែរចាប៉ះជាមួយនឹងកីឡាករអូបេគីសានអាលីហើយថ្ងៃនេះក៏សូមអរគុណទៅដល់ចាបងប្អូនដែលបានចូលរួមនឹងច្រើនកកចាជាពិសេសគឺភៀវចាអន្តរជាតិតែម្ដងចា បាទ ហើយយើងក៏មិនភ្លេចដែរអរគុណទៅដល់បងបងហ្គាយចាអ្នកនាំចាបើសិនបើគាត់អត់នាំទេក៏ពួកគាត់អត់ដឹងថា បាទ ស្ថានីយ៍យើងមានការប្រកួតនៅក្នុងថ្ងៃនេះហើយដោយបងប្អូន បាទ ចាប់ទៅគឺសិទ្ធិភ្ញៀវបរទេសតែម្ដង បាទ ដែលគាត់ចូលចិត្ត ច្រើនមែនទែន ចាកូន បាទ ខ្មែរចា បង្គោលក្រហមសូត្របុទ្ធីឈ្នះកីឡាករប